ីឡាហុងមែផ្លាស់ញូសូមស្វាគមន៍ប្រតិភូកីឡាតៃក្វាន់ដូ WT កងតបរបស់កម្ពុជាបានចេញដំណើរទៅហើយដើម្បីចូលរួមការប្រកួតជើងឯកពិភពលោកនៅប្រទេសកូរ៉េខាងត្បូងប្រតិភូគ្រូបង្វឹកគ្រូជំនួយអញ្ញកដាអន្តរជាតិនិងកីឡាករកលក្ខណីតៃក្វាន់ដូ WT កងតបរបស់កម្ពុជាចំនួន8រូបដែលដឹកនាំដោយអេដាមម្ដំស្នេហ៍ឯកតែមឿននៃបេសកកម្មបានចេញដំណើរពីមាតុប្រទេសហើយដើម្បីទៅចូលរួមប្រកួតតៃក្វាន់ដូ WT កងតបជើងឯកពិភពលោកនៅសាធារណរដ្ឋកូរ៉េដែលនឹងចាប់ផ្ដើមប្រកួតពីថ្ងៃទី30ខែឧសភានេះទៅដល់ថ្ងៃទី5ខែមិថុនាខាងមុខដំណើរបេសកកម្មនេះទទួលបានការអនុញ្ញាតពីអេដាមនាយអូដាមសណីទាសេហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិដើម្បីឲ្យប្រតិភូកីឡាតៃក្វាន់ដូ WT កងទ័ពចូលរួមប្រកួតកីឡាតៃក្វាន់ដូ WT កងទ័ពជើងឯកពិភពលោកបេសកកម្មនេះដឹកនាំដោយអេដាមអូដាមសណីឯកតែមឿនអនុប្រធានអចិន្ត្រៃយ៍ក្រុមប្រឹក្សាកីឡាកងយុទ្ធវលខេមរភូមិន្ទទទួលបន្ទុកនៃបេសកកម្មឧត្តមសេនីយ៍ត្រីសៀនសុភ័ក្រអគ្គលេខាធិការរងនិងជាប្រធានលេខាធិការដ្ឋានក្រមប្រឹក្សាកីឡាកងទ័ពប្រធានក្រុមដឹកនាំលោកឆយយងសុកគ្រូបំបឹកលោករិនប៊ុនហួតគ្រូជំនួយលោកយូវ៉ាន់ឌីអញ្ញកដាអន្តរជាតិនិងកីឡាករមានសួរសាយិកីឡាករនីឈុនធារានិងកីឡាករនីសុកស្រីទូចនេះជាលើកដំបូងរបស់កីឡាកងទ័ពកម្ពុជាដែលបានចូលរួមព្រឹត្តិការណ៍កងទ័ពពិភពលោកបន្ទាប់ពីកម្ពុជាបានក្លាយទៅជាសមាជិកពេញសិទ្ធិរបស់ក្រុមប្រឹក្សាកីឡាកងទ័ពអន្តរជាតិ CISM កាលពីពេលថ្មីៗកន្លងទៅនេះកីឡាករខ្សែប្រយុទ្ធដ៏ឆ្នើមរបស់កម្ពុជាសៀងចន្ទធាបដញ្ញារកជ័យជំនះឲ្យបានទៅលើក្រុមជម្រើសជាតិម៉ុងហ្គោលីនៅក្នុងការប្រកួតមិត្តភាពអន្តរជាតិដើម្បីជួយអ្នកគ្រប់គ្រងឲ្យសប្បាយចិត្តឡើងវិញកីឡាករខ្សែប្រយុទ្ធដ៏ឆ្នើមរបស់ក្រុមជម្រើសជាតិកម្ពុជាសៀងចន្ទធាមកពីក្លឹបបាល់ទាត់បង្កេតបានលើកឡើងថាសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងក្រុមជម្រើសជាតិម៉ុងហ្គោលីនៅថ្ងៃទី7ខែមិថុនាខាងមុខនេះគឺយើងត្រូវការឈ្នះដាច់ខាតដើម្បីផ្ដល់ជូនអ្នកគាំទ្រកម្ពុជាឲ្យសប្បាយចិត្តឡើងវិញដោយសារកន្លងមកយើងធ្វើមិនសូវបានល្អនោះទេដូច្នេះយើងត្រូវការស្ដារលទ្ធផលនេះឲ្យល្អប្រសើរឡើងវិញនៅក្នុងការប្រមូលផ្ដុំធ្វើការវឹកហាត់ថ្ងៃដំបូងរបស់ក្រុមជម្រើសជាតិកូរ៉េកម្ពុជាកីឡាករសៀងកន្ធៀបបានបន្ថែមថាក្រោយពីការវិលត្រឡប់មកពីប្រកបអាជីពបាល់ទាត់នៅក្នុងប្រទេសកាតាវិញខ្លួនបានសម្រាកយូរពេកដែរដោយមិនបានប្រកួតប៉ុន្តែយុវជនឆ្នើមរូបនេះបានចូលរួមធ្វើការវឹកហាត់ជាមួយនឹងក្រុមបង្កេតដដែលដោយចន្ទធានៅតែអាចរក្សាបាននូវកម្លាំងកាយសម្បទានៅល្អដូចដើមដដែលការខកខានការប្រកួតលីគកំពូលរបស់កម្ពុជាដោយសារតែការចុះឈ្មោះមិនទាន់ក្រោយការវិលត្រឡប់មកពីការប្រកបអាជីពនៅក្លឹបអាល់សាហានីយ៉ានៃលីគកំពូលលំដាប់ទី2របស់ប្រទេសកាណានៅក្នុងលក្ខខណ្ឌខ្ជិលជើងពីក្រុមបង្កេត FC គ្រូបង្គោលកម្ពុជាដែលដឹកនាំដោយបរិសុទ្ធចិត្តអសង្ទីនគឺលោក Philippe Damas បានធ្វើកោះកោហៅកីឡាករចំនួន26នាក់មកពី7ក្លឹបនៃលីគកំពូលកម្ពុជាដូចជាក្លឹបភ្នំពេញក្រោន7នាក់ក្លឹបបង្កេត6នាក់ក្លឹបព្រះករស្វាយរៀង5នាក់ក្លឹបវិសាខា3នាក់ Naga World 2នាក់ក្លឹបព្រៃវែង2នាក់និងក្លឹបតបចំនួន1នាក់កលិចទៅមើលកីឡាករប្រដាល់គុណខ្មែរធុនចន្ទទីនវិញកំពុងតែបង្កើនការវឹកហាត់ក៏ដូចជាការសម្រួចចិត្តសម្រួចកាយយ៉ាងខ្លាំងនៅក្នុងដំណើរឆ្ពោះទៅរកភាពជោគជ័យដោយរៀមច្បងរបស់ខ្លួនមុន
កីឡាករប្រដាល់គុណខ្មែរក្លឹបក្រសួងការពារជាតិភៀសុភ័ក្រដែលមានឈ្មោះនៅក្នុងគុណខ្មែរធុនចាន់ទីនកំពុងសម្រួចការវឹកហាត់ដើម្បីឈ្មោះទៅស្វែងរកភាពល្បីល្បាញដូចជាកីឡាករល្បីល្បាញដើម្បីប្រកួតបានប្រាក់រង្វាន់រាប់ពាន់ដុល្លារសហរដ្ឋអាមេរិកគុណសិស្សរបស់លោកគ្រូធុនសុភារូបនេះមានស្រុកកំណើតនៅក្រុងសៀមរាបខេត្តសៀមរាបបានជុំរៀននៅត្រឹមថ្នាក់ទី7នៅស្រុកកំណើតរបស់ខ្លួនហើយបច្ចុប្បន្នគឺមានវ័យ18ឆ្នាំអ្នកប្រដាល់គុណខ្មែរធុនចាន់ទីនបានចូលធ្វើការវឹកហាត់នៅក្លឹបប្រដាល់គុណខ្មែរក្រសួងការពារជាតិបានមួយឆ្នាំតែប៉ុណ្ណោះហើយធ្លាប់ឡើងសង្វៀនប្រកួតបានចំនួន9ដងនិងឈ្នះការប្រកួត7ដងនិងចាញ់2ដងធុនចាន់ទីនបាននិយាយថាខ្លួនរៀនបានទៀបប៉ុន្តែយុវជនរូបនេះមានក្តីប្រាថ្នាចង់ផ្លាស់ប្ដូរជីវិតរបស់ខ្លួនឯងពីការដើរលេងអត់ការងារធ្វើមកចូលធ្វើការវឹកហាត់ប្រដាល់ដើម្បីថែរក្សាក្បាច់គុណប្រពៃណីជាតិខ្មែរផងហើយមានឱកាសអភិវឌ្ឍខ្លួនឯងផងតាមរយៈការប្រគួនរកប្រាក់កម្រៃជួយដោះស្រាយជីវភាពគ្រួសារពេលបានចូលធ្វើការវឹកហាត់ប្រដាល់គុណខ្មែរនេះបានធ្វើឲ្យកីឡាករប្រដាល់ធុនចាន់ទីនមានឱកាសរកបានប្រាក់កម្រៃសម្រាប់ខ្លួនឯងនិងគ្រួសារបើទោះបីជាការឡើងប្រកួតថ្ងៃដំបូងថ្មីៗនេះមានតម្លៃខ្លួនចន្លោះពី20ម៉ឺនទៅ40ម៉ឺនយ៉ាងណាក្តី9ប្រកួតរបស់កីឡាករធុនចាន់ទីនរូបនេះប៉ះសុទ្ធតែជាកីឡាករខ្មែរដូចគ្នាហើយតាមរយៈការខិតខំធ្វើការវឹកហាត់ជារៀងរាល់ថ្ងៃនេះយុវជនខាលើមានក្តីប្រាថ្នាដ៏ធំចង់ឡើងប្រកួតកម្រិតអន្តរជាតិដណ្ដើមខ្សែក្រវ៉ាត់និងប្រាក់រង្វាន់ច្រើនច្រើនរាប់ពាន់ដុល្លារសហរដ្ឋអាមេរិកងាកមកចាប់អារម្មណ៍ព័ត៌មានកីឡាអន្តរជាតិនេះវិញអបអសាទរសម្រាប់ក្រុមអូឡាំពិកសាគុះគេបានក្លាយទៅជាម្ចាស់ជើងឯក UEFA Europa Conference League បន្ទាប់ពីធ្វើក្លឹបហ្វរ៉ន់ទីណារបស់អ៊ីតាលីខកចិត្តជាលើកទី2ជាប់គ្នាក្លឹបអូឡាំពិកសាគុះបានក្លាយទៅជាក្លឹបដំបូងគេបង្អស់របស់ប្រទេសក្រិចដែលបានឈ្នះពានលីកអាជីពដល់កំពូលមួយនៅទ្វីបអឺរ៉ុបក្រោយពីបានផ្ដួលក្រុមជើងឯរងកាលពីឆ្នាំមុនគឺហ្វរ៉ន់ទីណារបស់អ៊ីតាលីយ៉ាងលំបាកនៅក្នុងលទ្ធផល 1-0 សម្រាប់ការប្រកួតនៅម៉ោងបន្ថែមពិសេស15នាទី2ដងនៅក្នុងវគ្គប្រៃព្រាត់ UEFA Europa Conference League កាលពីយប់មិញមួយគ្រាប់ជ័យជំនះយ៉ាងតានតឹងរបស់ក្រុមអូឡាំពិកសាគុះទៅលើក្រុមហ្វរ៉ន់ទីណាយប់មិញនេះសម្រាប់ទីដោយកីឡាករខ្សែប្រយុទ្ធអន្តរជាតិរបស់ម៉ារ៉ុកអាយុបអ៊ីលហ្គាប៊ីនៅនាទី116ពលគឺចុងម៉ោងបន្ថែម15នាទី2ដងគណៈក្របបាល់នេះគឺជាក្របបាល់ទី11របស់កីឡាកររូបនេះហើយរូបគេក៏ខ្លាចទៅជាកីឡាករដែលសុទ្ធបញ្ចូលទីច្រើនបំផុតបាន16គ្រាប់ប្រចាំក្របខ័ណ្ឌ UEFA Europa Conference League នៅក្នុងរដូវកាលនេះផងដែរសូមបញ្ជាក់ថាតាមរយៈជ័យជំនះនេះបានធ្វើឲ្យក្រុមអូឡាំពិកសាគុះជាក្លឹបទី1របស់ប្រទេសក្រិចដែលបានឈ្នះពានលីកអាជីពដល់ធំកម្រិតទី3ប្រចាំទ្វីបអឺរ៉ុបចំណែកក្រុមហ្វរ៉ន់ទីណាវិញជាការខកចិត្តលើកទី2ជាប់គ្នាគណៈកាលពីឆ្នាំមុនក្លឹបរបស់អ៊ីតាលីមួយនេះក៏ឈានដល់វគ្គផ្ដាច់ព្រាត់ដែរប៉ុន្តែត្រូវបរាជ័យក្រុមថ្មីជើងក្រុម West Ham United របស់ប្រទេសអង់គ្លេសទាំងមិនអស់ចិត្តនៅក្នុងលទ្ធផល 1-2 ក្នុងមួយថ្ងៃតែប៉ុណ្ណោះឃើញថាក្រុមយក្ស2សុទ្ធតែបានផ្ដល់នូវកងត្រាដល់គ្រូបង្វឹករបស់ខ្លួនដូចជាក្រុមបាយ័រមុនិចហើយនិងក្រុម AC Barcelonaក្លឹបយក្សដ៏ល្បីឈ្មោះនៅតំបន់អឺរ៉ុបចំនួន2គឺក្រុមបាយ័រមុនិចរបស់អាល្លឺម៉ង់និងក្លឹបបាសេឡូណារបស់អេស្ប៉ាញសុទ្ធតែបានបង្ហាញមុខគ្រូបង្វឹកថ្មីរៀងៗខ្លួនកាលពីថ្ងៃពុធម្សិលមិញក្រោយពីក្លឹបទាំងពីរសុទ្ធតែបានចែកផ្លូវជាមួយនឹងគ្រូបង្វឹកចាស់ដូចគ្នាបាយ័រមុនិចបានប្រកាសតែងតាំងអតីតប្រធានក្រុមមីខេម៉ាន់ឆេស្ទ័រស៊ីធីគឺលោក Vincent Kompany ឲ្យមកដឹកនាំក្លឹបជំនួសលោក Thomas Tuchel នៅលើកិច្ចសន្យារហូតដល់ទៅឆ្នាំ2027ដោយបាយ័រមុនិចបង់ប្រាក់12លានអឺរ៉ូទៅឲ្យក្លឹបប៊ុនលីដែលលោកកំពុងតែធ្វើការដឹកនាំ
គណៈការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំអាយុមនិកតែងតាំងលោកវិសិនខមនីឲ្យធ្វើជាគ្រូបំបុកថ្មីនៅពេលនេះក្រោយពីបេក្ខភាពមួយចំនួនសុទ្ធតែបានបដិសេធដូចជាលោកសូវៀឡិនសូលោកជូលៀនកាសមិននិងលោករ៉ាវរ៉ានិកជាដើមចំណែកឯក្រុមបាសេឡូណាក៏បានផ្ដល់សេចក្តីទុកចិត្តដល់អតីតគ្រូបំបុកក្រុមជម្រើសជាតិអាល្លឺម៉ង់និងក្លឹបអាយុមនិកគឺលោកហាន់ស៊ីហ្វ្លីងដើម្បីធ្វើជាគ្រូបំបុកថ្មីរបស់ពួកគេជំនួសលោកសាវីហារណាន់ដេសជាមួយនឹងកិច្ចសន្យារយៈពេល2ឆ្នាំលោក Hansi Flick ជោគជ័យយ៉ាងខ្លាំងជាមួយនឹងក្រុម Bayern Munich អំឡុងពេលដែលគាត់ដឹកនាំចន្លោះពីឆ្នាំ2019ដល់ឆ្នាំ2021ដែលបានឈ្នះពានតូចធំមួយចំនួនជាពិសេសនោះគឺឈ្នះ3ពាននៅក្នុងមួយរដូវកាលដូចជាពាន Bundesliga ពាន German Cup និងពាន UEFA Champions League ប៉ុន្តែគាត់មិនជោគជ័យសោះឡើយជាមួយនឹងក្រុមជម្រើសជាតិអាល្លឺម៉ង់រហូតត្រូវបានបញ្ចប់ពីដំណែងកាលពីខែតុលាឆ្នាំមុនក្រោយពីអាល្លឺម៉ង់បានលែងចាញ់ក្រុមជម្រើសជាតិជប៉ុននៅក្នុងលទ្ធផល 1-4 សម្រាប់ជម្រុះមិត្តភាពអន្តរជាតិអរគុណសម្រាប់ការគ្រប់គ្រងកលហងមៀ Flash News